កុំអរលោកអ្នកនាងមកកាន់ Channel YouTube Emma Thithi នៅពេលនេះផងដែរអ្នកខ្ញុំសូមលើកយកនៅព័ត៌មានរឿងរ៉ាវមួយចំនួនដែលទាក់ទងទៅនឹងសិល្បៈមកជម្រាបជូនទៅដល់អរលោកអ្នកនាងសម្រាប់ព័ត៌មានទី1នេះដែរគេដាក់ចំណងជើងថាមានរឿងអីចេះនៃពាក្យមីត្រូវបរោះម្នាក់ជេរប្រមាថកប់កប់មាត់ដោយមិនដឹងមូលហេតុបងប្អូនបច្ចុប្បន្នស្គាល់ហើយតារាកំ pl ែងប្រចាំនៅស្ថានីយ៍ទូរទស្សន៍ CTN ដែលមានប្រជាប្រិយភាពចាគឺនីពាក់មីដែលបានសាងកេរ្តិ៍ឈ្មោះជាច្រើននៅលើវិថីសិល្បៈមួយនេះបើគិតទៅគឺមានរយៈពេលជិត10ឆ្នាំមកហើយហើយបច្ចុប្បន្ននេះតារាកំ pl ែងចាមើលដួងនេះគឺកំពុងតែមានជីវភាពធូរធារចំណែកឯគ្រួសារក៏មានសុភមង្គលផងដែរអ្វីត្បិតតែតារាកំ pl ែងរូបនេះជាមនុស្សដែលតែងតែធ្វើឲ្យមនុស្សជាច្រើនសើចសប្បាយយ៉ាងណាក្ដីក៏ប៉ុន្តែក៏មានបុគ្គលមួយចំនួនមិនពេញចិត្តនឹងរូបលោកផងដែររហូតកាលពីពេលថ្មីៗនេះមានបរិយម្នាក់ប្រើពាក្យសម្ដីចាំមិនសមរម្យមើលងាយចេះប្រមាថកប់កប់មាត់មកលើនាយចាពាក់មីហើយទាំងដែរនាយពាក់មីមិនធ្លាប់ស្គាល់និងមិនធ្លាប់ធ្វើអ្វីដាក់បរិយម្នាក់នោះទាល់តែសោះចាចឹងនេះគឺជាតាមមើលទៅគឺតាមរយៈ comment ឬក៏ជា chat ចាឆាតមកកាន់ចានេះពាក្យមីចាដែលមានការពាក្យចេនៅសម្ដីអសរោះចេះជាច្រើនចាអញ្ចឹងមិនដឹងថាមូលហេតុអ្វីដែលគាត់ចាំមិនពេញចិត្តរហូតដល់ថ្នាក់នេះរហូតដល់ប្រើពាក្យចាចេមិនសមរម្យបែបហ្នឹងចាចំពោះដំណា complaint របស់ចេងចាអញ្ចឹងសូមបញ្ចប់នៅព័ត៌មានមួយនេះចាបន្តជាមួយនឹងព័ត៌មានយ៉ាងមួយទៀតចាគឺកលិចមើលស្រីស្អាតចាបែននេះយ៉ាងវិញម្ដងត្រូវគ្រូពេទ្យជាយកសាច់ត្រង់សៀតផ្កាមកប៉ះបើកែច្រមុះដែលចាមានបញ្ហាចាអញ្ចឹងលោករៀបបានជ្រាបហើយគឺថាបែននេះយ៉ាងនេះគឺគាត់តែងតែពាក់ម៉ាស់ជាប់ជានិច្ចចារសាតែច្រមុះរបស់គាត់នឹងមានបញ្ហាចាអញ្ចឹងគឺថាជិត2ឆ្នាំមកហើយដែលស្រីស្អាតបែននិយាយបិទម៉ាស់រាល់ពេល live video ក៏ដូចជាពេលចេញទៅណាមកណាដោយសារតែច្រមុះរបស់នាងមានបញ្ហាមិនតែប៉ុណ្ណោះនាងតែងតែព្យាយាមចេញទៅព្យាបាលនៅក្រៅប្រទេសហើយចុងក្រោយនេះនាងទើបតែចេញវាកាត់ច្រមុះសាជាថ្មីម្ដងទៀតតាមការណាត់របស់គ្រូពេទ្យនៅឯប្រទេសកូរ៉េជាស្ដែងថ្មីៗនេះនៅលើបណ្ដាញសង្គមរបស់នាងក៏បានបង្ហាញនៅវីដេអូមួយដែលនាងទើបតែវាកាត់ច្រមុះរួចដែលពេទ្យបានវាយកសាច់សៀតផ្កាចាត្រង់សៀតផ្ការបស់នាងមកបើនៅត្រង់ច្រមុះដោយនាងបានរៀបរាប់ឲ្យសាធារណជនដឹងទីថានេះមកអួតអស់សក់មួយដុំព្រោះគេកាត់ត្រង់នេះចាំមកធ្វើច្រមុះដូច្នេះគេត្រូវកោសក់យើងកន្លែងហ្នឹងចាំមើលមួយខែទៀតទៅពេលដែលនាងខ្ញុំអាចកោសក់បានជាមួយនឹងសាប៊ូចាំនាងខ្ញុំបង្ហាញម្ដងទៀតព្រោះនាងខ្ញុំចង់ធ្វើ feedback ផ្ទាល់ដើម្បីដឹងពីគុណភាពតាមរយៈពាក្យពេចន៍ខាងលើលើកឡើងនេះគឺបានធ្វើឲ្យអ្នកគ្រប់គ្រងជាឆ្លាតច្រើនចាគឺស្លុតអារម្មណ៍ប៉ុន្តែម្នាក់ម្នាក់គឺសុទ្ធតែជន់ពោឲ្យនាងឆាប់ជានិងមានរូបសម្រស់ស្រស់ស្អាតដូចមុនចាអញ្ចឹងគឺបានបង្ហាញចាគាត់បានបង្ហាញអំពីច្រមុះរបស់គាត់ដែលកំពុងតែចាប់ដើមកែកូនសាស្ត្រជាថ្មីចាអញ្ចឹងសង្ឃឹមថាបែនយ៉ាងនឹងទទួលបាននូវរូបសម្រស់របស់គាត់ចាស្រស់ស្អាតឬក៏កាន់តែស្រស់ស្អាតជាងពីមុនទៅទៀតចាអញ្ចឹងបញ្ចប់ជាមួយនឹងព័ត៌មានមួយនេះចាហើយឥឡូវយើងបន្តនឹងព័ត៌មានចុងក្រោយមួយទៀតអញ្ចឹងសម្រាប់ព័ត៌មាននេះដែរគឺដាក់ចំណងជើងថាសុសមិនសរសើរមិនបានកុមារីជីឈិនលីងចាគឺក្តោបបានឱកាសទីផ្សារការងារសិល្បៈរីចម្រើនគ្រប់ទម្រង់ក្មេងវ័យ13ឆ្នាំដែលមានឈ្មោះថាកុមារីជីឈិនលីងចាគឺទស្សនិកជនខ្នាញ់ផងខឹងផងលើវិថីសិល្បៈសម្ដែងប្រតាយកុមារីដ៏មានទេពកោសល្យមួយរូបនេះគឺចេះធ្វើទឹកមុខសម្ដែងឥតខ្ចោះបត់បែនតាមសាច់រឿងប្អូនស្រីដើរតួជាពិសេសគឺធ្វើចរិតទូកាចឈិនលីងគឺតើបតែប្រលោកសិល្បៈមិនបានប្រមាណផងអាចធ្វើឲ្យទស្សនិកជនជាច្រើនលន់មាត់សរសើរមិនដាច់ពីមាត់សោះជាពិសេសគឺរឿងផ្កាថ្មចាស់ដែលចាក់បញ្ចាំងនៅលើស្ថានីយ៍ទូរទស្សន៍ចាស់រស្មីហងមាសចាស់ហើយនៅពេលថ្មីនេះដែរឈិនលីងគឺកំពុងតែដើរតួកំសត់វិញម្ដងហើយចាស់នៅក្នុងរឿងមួយដែលមានចំណងជើងថារវាងជើងដែលបានចាក់ផ្សាយនៅលើទូរទស្សន៍បាយ័នរៀងរាល់ថ្ងៃច័ន្ទដល់ថ្ងៃព្រហស្បតិ៍វេលាម៉ោង8ដល់ម៉ោង9យប់ក៏ធ្វើឲ្យអ្នកទស្សនាចាប់បានជាសរសើរផងដែរទៅលើការបដូរចរិតតួសម្ដែងពីកាចមកស្រកុតស្រគំកំសត់ដោយសារតែទេពកោសល្យរបស់ប្អូនស្រីដែលមានតាំងពីកំណើតកុមារីឈិនលីងក៏បានធ្វើឲ្យម្ចាស់ផលិតករជាច្រើនចង់បានប្អូនស្រីធ្វើការជាមួយនេះពេលថ្មីនេះប្អូនស្រីគឺទើបតែទទួលបានខ្សែភាពយន្តខ្នាតធំរបស់ផលិតកម្មមហាហង្សគឺរឿងលោកឪពុក